បាលរាជធានីភ្នំពេញនៅថ្ងៃទី13ខែសីហាឆ្នាំ2021នេះបានសម្រេចបិទគប់កំណត់ផ្លូវលេខ35នៅភូមិប្រៃតឡង2សង្កាត់ចង្អរក្រោមខណ្ឌមានជ័យដែលឆ្លងរាលដាលវីរុសកូវីដ19បំលែងថ្មីដេតានេះបើតាមសេចក្តីសម្រេចដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់យ៉ាងដូចនេះថាត្រូវបានបិទគប់មិនឲ្យមានការចេញចូលចំពោះកំណត់ផ្លូវលេខ35ក្រុម17ភូមិប្រៃតឡង2សង្កាត់ចង្អរក្រោមខណ្ឌមានជ័យដែលមានការឆ្លងរាលដាលនៃមេរោគបំលែងខ្លួនថ្មីប្រភេទ Delta សម្រាប់រយៈពេល14ថ្ងៃចាប់ពីម៉ោង0ថ្ងៃទី13ដល់ថ្ងៃទី26ខែសីហាឆ្នាំ2021ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃមេរោគបំលែងថ្មីប្រភេទ Delta នៅក្នុងសហគមន៍រដ្ឋបាលរាជធានីភ្នំពេញបានបន្ថែមថាក្នុងរយៈពេលនៃការអនុវត្តវិធានការបិទគប់ត្រូវបានហាមឃាត់រាល់ការចេញចូលនិងរាល់ការជួបជុំឬការប្រមូលផ្ដុំមនុស្សក្នុងទីតាំងខាងលើលើកលែងតែករណីចាំបាច់ដូចខាងក្រោមការចេញចូលដែលមានមូលហេតុសុខភាពបន្ទាន់ការចេញចូលដើម្បីផ្ដល់វត្ថុសម្ណាក់ធ្វើតេស្តរកជំងឺ COVID-19 តាមការណែនាំរបស់អាជ្ញាធរមូលដ្ឋានការវិលត្រឡប់ទៅលំនៅឋានឬទីសម្ណាក់របស់ខ្លួនវិញរបស់បុគ្គលដែលបានបញ្ចប់ការធ្វើចិត្តលិស័កនិងអ្នកជំងឺចេញពីមន្ទីរពេទ្យឬកន្លែងសម្រាប់ព្យាបាលចូលក្នុងទីតាំងបិទគប់ដែលមានការសម្របសម្រួលរបស់អាជ្ញាធរមានសមត្ថកិច្ចការចេញចូលនិងការជួបជុំរបស់បុគ្គលិកសុខាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចដើម្បីអនុវត្តវិធានការសុខាភិបាលក្នុងការស្រាវជ្រាវទប់ស្កាត់និងកាត់ផ្ដាច់ការឆ្លងរាលដាលនៅមេរោគបំលែងខ្លួនថ្មីប្រភេទ Delta នៅក្នុងសហគមន៍ការចេញចូលនិងការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចដើម្បីផ្គត់ផ្គង់គ្រឿងឧបភោគបរិភោគចាំបាច់ក្នុងកំឡុងពេលបិទគប់ការចេញចូលនិងការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចនិងកម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលគ្រប់លំដាប់ថ្នាក់ក្នុងការបំពេញការងារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈសេចក្តីសម្រេចដដែលបានបញ្ជាក់ថារកការចេញចូលនិងការជួបជុំឬការប្រមូលផ្ដុំមនុស្សដែលត្រូវបានលើកលែងខាងលើនេះត្រូវអនុវត្តវិធានការសុវត្ថិភាពផ្នែកសុខាភិបាលឲ្យបានម៉ឺងម៉ាត់ជាអាចកតាបកិច្ចពាក់ម៉ាស់កតាបកិច្ចរក្សាគម្លាតសុវត្ថិភាពការធ្វើអនាម័យដើម្បីសម្លាប់មេរោគការវាស់កម្ដៅនិងត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលជាពិសេសត្រូវប្រកាន់ខ្ជាប់ជានិច្ចនៅវិធានការ3កាពាកនិង3កុំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញបានប្រគល់ភារកិច្ចជូនរដ្ឋបាលខណ្ឌមានជ័យដើម្បីបង្កើតក្រុមការងារប្រចាំការនៅទីតាំងដែលត្រូវបិទគប់នោះក្នុងនោះក្រៅពីភារកិច្ចអនុវត្តវិធានការរដ្ឋបាលក្នុងការបិទគប់ត្រូវបំពេញការងារជាអាទិភាពជាអាទិការងារផ្នែកសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈការងារគ្រប់គ្រងគ្រឿងឧបភោគបរិភោគចាំបាច់ជូនប្រជាពលរដ្ឋដែលមានការខ្វះខាតក្នុងទីតាំងបិទគប់ការងារតាក់ទងនឹងការអនុវត្តវិធានការសុខាភិបាលនិងការផ្ដល់សេវាសុខាភិបាលទូទៅកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ